ជាចុងក្រោយសូមចូលមកដល់ការសម្ដែងសៀករហស្សកម្មដ៏រន្ធត់បំផុតគឺជាការសម្ដែងកាត់ខ្លួនមនុស្សជាពីរ Kevin James គឺជាអ្នកសម្ដែងសៀកម្នាក់ដែលមានទេពកោសល្យខាងច្នៃប្រឌិតកលល្បិចវេទមន្តរន្ធត់គាត់បានសម្ដែងសៀករហស្សកម្មកាត់ខ្លួនមនុស្សជាពីរនេះនៅក្នុងកម្មវិធី America Got Talent តទៅនេះជាអ្វីដែលគាត់បានសម្ដែងគាត់បានស្លៀកពាក់ជាគ្រូពេទ្យវះកាត់និងកាន់ម៉ាស៊ីនអាឈើមួយយ៉ាងធំធ្វើជាឧបករណ៍វះកាត់ដែលគាត់នឹងប្រើសម្រាប់ធ្វើជាម៉ាស៊ីនវះកាត់អ្នកជំងឺបន្ទាប់មកគាត់កាត់អ្នកជំងឺជាពីរផ្នែកត្រង់ចង្កេះប៉ុន្តែអ្នកជំងឺមិនស្លាប់ទេគឺនៅរស់រវើកដដែលបន្ទាប់មកទៀតគាត់លើកអ្នកជំងឺមួយកំណាត់លើដាក់លើតុវះកាត់ហើយពេលនេះហើយជាពេលដែលយើងគិតថាវាជាវេទមន្តគាត់បានក្រលះដៃចុះឡើងដើម្បីបញ្ជាក់ថាគ្មានអ្វីនៅចន្លោះខ្លួនរបស់អ្នកជំងឺនិងតុវះកាត់ឡើយឥឡូវគាត់នឹងតបំណែករាងកាយទាំងពីររបស់អ្នកជំងឺចូលគ្នាវិញនៅលើតុរុញមួយគាត់ទាញយកប្រដាប់កឹបមួយគ្រឿងហើយកឹបរាងកាយទាំងពីរភ្ជាប់គ្នាវិញចុងក្រោយរាងកាយទាំងពីររបស់អ្នកជំងឺត្រូវបានគេតភ្ជាប់គ្នាវិញដូចមនុស្សធម្មតាអ្នកជំងឺក្រោកមកធ្វើកាយវិការទាត់និងរាំអញ្ចឹងសំណួរសួរថាតើ Kevin James ប្រើប្រាស់កលល្បិចវេទមន្តអ្វីខ្លះក្នុងការសម្ដែងនេះតទៅនេះជាអាចកំបាំងនៅពីក្រោយការសម្ដែងដ៏អស្ចារ្យនេះយើងអាចបែងចែកល្បិចវេទមន្តនេះជាពីរផ្នែកធំធំគឺផ្នែកកាត់ខ្លួនមនុស្សជាពីរនិងផ្នែកតភ្ជាប់រាងកាយបញ្ចូលគ្នាសម្រាប់ផ្នែកកាត់ខ្លួនមនុស្សជាពីរការពិតទៅអ្នកជំងឺដែលត្រូវបានគេកាត់ជាពីរនោះជាមនុស្សពីរអ្នកផ្សេងគ្នាដែលយកមកសម្ដែងធ្វើជារាងកាយមនុស្សតែមួយម្នាក់ធ្វើជាជើងដោយលាក់មួយកំណាត់ខ្លួនចូលទៅក្នុងតុនិងម្នាក់ទៀតជាមនុស្សមានតែដងខ្លួនពាក្យថាមនុស្សមានតែដងខ្លួនមានន័យថាជាមនុស្សដែលមានតែខ្លួនអត់ជើងវាអាចដោយសារតែគ្រោះថ្នាក់ចរាចរណ៍ឬក៏លក្ខខណ្ឌវិជ្ជសាស្ត្រណាមួយតម្រូវឲ្យគាត់កាត់ជើងចេញបាទឥឡូវនេះតុវះកាត់ត្រូវបានគេរុញចូលមកលើឆាកពាក់កណ្ដាលខ្លួនមកក្រោមរបស់អ្នកជំងឺដែលយើងបានឃើញនេះគឺជាមនុស្សស្រីម្នាក់ដែលជាជំនួយការរបស់លោកបញ្ជាបណ្ឌិតដែលបានអោនដងខ្លួនលាក់ចូលទៅកន្លែងសម្ងាត់មួយនៅក្នុងតុវះកាត់មនុស្សមានតែដងខ្លួនត្រូវបានគេដាក់ពីលើជើងរបស់ជំនួយការស្រីនោះហើយអ្នករួមនៅចុងបញ្ចប់នៃការសម្ដែងគឺជាមនុស្សម្នាក់ផ្សេងទៀតពួកគាត់ស្លៀកពាក់សម្លៀកបំពាក់ដូចគ្នាដើម្បីឲ្យទស្សនិកជនមើលទៅថាជាមនុស្សតែមួយឥឡូវមកដល់វគ្គគ្រូពេទ្យវះកាត់ខ្លួនចេញជាពីរផ្នែកដោយពុំមានឈាមការពិតទៅមិនមានឈាមដោយសារតែបំណែករាងកាយលើត្រគាកត្រូវបានគេស្លៀកពាក់រ៉ូបមានលក្ខណៈប៉ោងនិងប្រើប្រាស់ឧបករណ៍ឬក៏សម្ភារៈមួយចំនួនដើម្បីធ្វើម៉េចឲ្យដូចទៅនឹងដងខ្លួនមនុស្សពិតឥឡូវបងប្អូនមានឃើញផ្នែកខាងក្រោមនៃរាងកាយរបស់មនុស្សកំពុងតែដើរទេចម្លើយនោះគឺឃើញនេះដោយសារតែមានមនុស្សម្នាក់ផ្សេងទៀតនៅក្នុងតុហើយមនុស្សមានតែដងខ្លួនគឺជាអ្នកដែលលើកខ្លួនឯងនៅលើតុវះកាត់ដោយប្រើដៃទាំងពីររបស់គាត់ធ្វើឲ្យការងារវះកាត់កាន់តែមានភាពប្រសើរឡើងឥឡូវតោះចូលដល់ផ្នែកតភ្ជាប់ខ្លួនជាពីរវិញម្ដងនៅពេលដល់វគ្គដាក់រាងកាយទាំងពីរចូលគ្នាបងប្អូនអាចកត់សម្គាល់ឃើញថាមនុស្សដែលមានតែដងខ្លួននិងផ្នែកជើងត្រូវបានគេរុញចូលទៅក្រោយឆាកលាក់ពីកាមេរ៉ាជើងត្រដែលជំនួយការកាន់មុខនេះត្រូវបានគេបដូរថ្មីបង្កើតដោយប្រើប្រាស់សម្លៀកបំពាក់ប៉ោងនិងសម្ភារៈផ្សេងផ្សេងដទៃទៀតនៅខាងក្រោយឆាកគេបដូរជំនួយការដែលមានរូបរាងពេញលេញម្នាក់ដែលស្លៀកពាក់សម្លៀកបំពាក់ដូចទៅនឹងបុរសដែលមានតែដងខ្លួនដែលត្រូវបានគេរុញចូលទៅក្រោយឆាកនោះជំនួសវិញការផ្លាស់ប្ដូរនេះគឺនៅត្រង់កន្លែងនេះហើយត្រូវបានគេរៀបចំឲ្យដូចទៅនឹងរាងកាយពីរផ្សេងគ្នាគ្រូពេទ្យព្យាយាមឈរបាំងកុំឲ្យទស្សនិកជនឃើញអ្នកជំងឺច្បាស់ហើយអ្នកជំងឺបានស្លៀកពាក់
និងពាក់ម៉ាស់ព្រមទាំងតុបតែងខ្លួនដូចទៅនឹងបុរសដែលមានតែដងខ្លួនកុំឲ្យទស្សនិកជនមានភាពសង្ស័យជាចុងក្រោយគ្រូពេទ្យបានប្រើប្រាស់ឧបករណ៍វេទមន្តភ្ជាប់រាងកាយទាំងពីរចូលគ្នាបង្កើតបានជាការសម្ដែងសៀកដ៏អស្ចារ្យបំផុតមួយបាទដូច្នេះបន្ទាប់ពីបងប្អូនបានទស្សនាវីដេអូនេះហើយខ្ញុំបាទសង្ឃឹមថាបងប្អូននឹងបានយល់អំពីអាថ៌កំបាំងនៃការប្រើប្រាស់កលល្បិចពីក្រោយការសម្ដែងលោកកាត់ខ្លួនមនុស្សជាទីសូមបងប្អូនមេត្តាជួយចុច Subscribe Like និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេសូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា